អាយ៉ាអ្នកនាងចនច័ន្ទលក្ខណាប៉ះលោកគ្រូពេតសង្ហាដាក់ប៉ុន្មានពោស្អាតដូចគ្នាថតរូបរួចអ្នកនាងចនច័ន្ទលក្ខណាពោលពាកចាបែបនេះទៅលោកគ្រូពេតធ្វើឲ្យแฟนแฟนអ َن ត់ព្រីតចាព្រមិមចេច្រើនប្រកាសជាបានទស្សនាកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Cambodian Idol រដូវកាលទី4រួចមកហើយចាដោយកម្មវិធីបានរកឃើញមកចាស់ចេលីភីហើយបានទៅបាយកិច្ចជនមកពីខេត្តកំពង់ចាម កំពឡះតូចលិមតិកម៉េងចាប់បាយកជនម្នាក់នេះត្រូវបានមហាជនជាច្រើនគ្រប់គ្រងនិងឆ្លលាំងខ្លាំងជាងគេហើយក៏ទទួលបានសារសំឡេងឆ្នោតច្រើនជាងគេផងដែរចាក្នុងចំណោមបាយកជន Top 4ទាំង4នាក់នោះចាក៏មានបងប្អូនខ្លះបានបង្ហាញអារម្មណ៍ពេញចិត្តគ្រប់គ្រងទៅលើបាយកជនចាដែលខ្លួនឆ្លលាញ់រៀងៗខ្លួនប៉ុន្តែក្នុងចំណោមបាយកជនទាំងអស់កម្មវិធីតម្រូវឲ្យ ចាំមានតែម្នាក់ប៉ុណ្ណោះដែលជាម្ចាស់ចិលាភីលើកពានរង្វាន់ក្នុងកម្មវិធីលំដាប់ពិភពលោកមួយនេះចាក្រោយពេលបញ្ចប់ហើយកម្មវិធីប្រឡងចម្រៀង Cambodian Idol ក៏ដូចជាចាររកឃើញបេក្ខជនដែលមានសមត្ថភាពខ្លាំងជាម្ចាស់ពានប៉တ်ប្រកាសហើយនោះក៏មានបងប្អូនមួយចំនួនចាក៏បានបង្ហាញអារម្មណ៍អំណរណិតដល់ឡាយដល់របស់ខ្លួនដែលមិនបានលើកពានផងដែរ ចាក់បងងារមកមើលលើបណ្ដាញសង្គម Facebook របស់តារាសម្ដែងចិញ្ចាចចាដែលមានឈ្មោះបាសសំឡេងជាយុវ mock ហើយចាហើយក៏មានបងប្អូនជាច្រើនបានស្គាល់យ៉ាងច្បាស់នោះគឺអ្នកនាងច័ន្ទលក្ខិណាចាបានបង្ហោះរូបភាពប៉ុន្មានសัญลักษณ์លើបណ្ដាញសង្គមរបស់ខ្លួនដោយចាជាមួយនឹងប៉ៃកជនសមច័ន្ទពលឹកចាយ៉ាងណាមិញនៅក្នុងការបង្ហោះរូបភាពនោះអ្នកនាងច័ន្ទលក្ខិណាចាក៏បានបង្ហាញអារម្មណ៍បែបនេះថា ខ្មួយប្រពន្ធលឺជាអាយដលអ្នកណាខ្លះតែមីងបោះឆ្នោតឲ្យទាំង៤អ្នកពេញចិត្តទាំងអតតែអាណិតខ្មួយពេតមីងសុំសរសើរខ្មួយចិត្តធ្ងន់ណាស់ស្រាប់តែពន្លឺចោលខមិនផ្លែថាមីងអីទេបងបងស្រីចុះស្និទ្ធស្នាលតិចអរគុណបងស្រីសម្រាប់កាក់លើកទឹកចិត្តណាស់ ជាប្រិមត្តស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទផេដេមីនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយក្រោយទៀតសូមអរគុណសូមគោរពលា